ដឹងធ្វើម៉េចទេបងប្អូនអើយនេះយើងខំប្រឹងឲ្យវាប្រឡែងវាឲ្យរស់ហើយវាខំប្រឹងចង់ចេញទៀតធ្វើម៉េចទេនេះមើលមើលដល់ហើយនេះច្រើនណាស់នេះអានេះក៏ធំទៀតនេះទៅវិញអើយចាប់មួយណាទុកមួយណាទេបើតោះទៅវិញអូអានេះទៅវិញទៅវិញអីតោះទៅវិញតោះអូអាញ៉ាទៅវិញទៅវិញទៅវិញហើយអ្នកគ្នាអ្នកគ្នាបើកផ្លូវសម្បើម្លេះណាគ្នាទៅវិញដងយើងណោះទៅផ្លូវហ្នឹងផ្លូវចូលឆ្នាំងហើយទៅផ្លូវនោះផ្លូវចូលដងយើងតោះទៅនោះវិញទៅដងយើងវិញតោះដងយើងអ្នកអូនទៅដងយើងវិញតោះទៅដងយើងវិញអឺតោះទៅដងយើងវិញតោះអឺតោះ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 អឺតោះតោះចូលដងអឺតោះតោះតោះអឺអឺអញផ្លូវទៅដងអឺ នៅផ្លូវតនដងផ្លូវតនដងខាងនេះផ្លូវតនដងផ្សេងផ្លូវចូលឆ្នាំផ្សេងណាអឺនៅខាងនោះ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 អឺអីមកខាងនោះផ្លូវចូលឆ្នាំអីទៅខាងនោះហ្នឹងមកផ្លូវចូលដងយើងអឺហ្នឹងផ្លូវចូលដងអឺតតតតផុតហើយចូលនឹងធ្វើអីចូលនឹងគេមកគេឃើញឡអឺអឺអាហ្នឹងมันផ្លូវចូលដងយើងអឺ ផ្លូវចូលដងយើងតែជាអាផ្លូវចូលឆ្នាំវាក្តៅអើយនឹងរារាំងខត់អាម៉េចទេអញគេឲ្យសុកឲ្យអប់រំចង់សុកចឹងនេះអត់ដឹងតាផ្លូវទៅចូលឆ្នាំគេហ្នឹងវាបាក់ប៉ុណ្ណាទេ ធំណា ប៉ុណ្ណឹងទៅណាបងប្អូនអើយវាច្រើនពេកខ្ញុំចាប់វាសិនឥឡូវមកថតខាងនេះបងប្អូនមើលទៀតនេះមិនតែប៉ិតខាងហ្នឹងទេខាងនេះទៀតនេះតោះតនដងយើងវិញទៅនោះតោះតនដងយើងវិញតនដងយើងវិញច្រើនណាស់តោះតនដងយើងវិញតោះនោះនេះតនដងយើងវិញអឺប្រាប់តតគ្នាទៅចូលយើងដងយើងវិញវិញដើរលេងប៉ុណ្ណឹងបានហើយតោះតោះយើងតនដងយើងវិញតោះតនាំកូនចៅអ្នកធ្វើម៉ែធ្វើឪគេអត់ប្រាប់កូនចៅសោះ នាំកូនចៅចង់ចូលទៅស្រែគេចុះអាហ្នឹងផ្លូវទៅចូលឆ្នាំងទេមិនមែនផ្លូវអឺអឺនោះនេះទៅវិញតោះទៅវិញទៅវិញនោះនេះអំពោះនេះទៅវិញ។